ព្រះមន្ត្រីជាជនជាទីគោរពរដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមអៀងសំផុលឡែតគឺបានហាមន្ត្រីបរិស្ថានត任កូនឈើចៃជួនប្រជាប្រដ្ឋតែត្រូវប្រើបេដូកបណ្ដោះកូនឈើចៃជួនប្រជាប្រដ្ឋចំនួនវិញដែលក្រសួងបរិស្ថានបានដាក់ចេញនៅយុទ្ធនាការដាំចាកូនឈើឲ្យបាន1លានដាំនៅក្នុង1ឆ្នាំដើម្បីបង្កើនគម្របព្រៃឈើនៅប្រទេសកម្ពុជា ការហាមមន្ត្រីមិនឲ្យចេញឈើចៃជួនប្រជាបព័រដ្ឋរបស់មន្ត្រីក្រសួងបរិធាននីធ្វើឡើងនៅក្នុងពិធីប្រកាសដែលឲ្យប្រើប្រាស់ជាផ្លូវការផ្នែកការយុទ្ធសាស្រ្តអភិវឌ្ឍសហគមន៍មូលដ្ឋាននយោបាយស្ដីការក្រសួងបរិធាននៅរុស្ស៊ីថ្ងៃទី29ខែមករាឆ្នាំ2024នេះអាយដាមរដ្ឋមន្ត្រីបានគូបញ្ជាក់ថាការហាមនេះក៏ព្រោះថាមន្ត្រីបរិធានមិនមែនជាឈ្មោះជួញដូរកូនឈើនោះទេតែគឺជាអ្នកបណ្ដោះកូនឈើចៃជួនប្រជាបព័រដ្ឋទៅវិញការលើកឡើងរបស់អាយដាម មិនដែលៀងសពផ alét រដ្ឋមន្ត្រីក្រសួងបរិស្ថានជាច្រានលើកច្រានសាយ៉ាងដូចនេះគឺបំដោះគនឈើគឺដើម្បីបំដោះគ umn ិតនៅក្នុងភាពជាម្ចាស់ដោយមិនបដោតតែថាវិការតែមិនមកឡើយគឺចាំបាច់ត្រូវមានគ umn ិតឆ្នៃប្រដេចខ្ពួរឬធនធានដែលមានស្រាប់ក្នុងដំបន់ឲ្យរួមផ្សំនឹងធនធានថាវិការផងដែរលើពីនេះការបំដោះដើមឈើជួយប្រជាប្រวัติដោយប្រើបេះដូងជួយគឺជាភាពគម្រោះដល់ល្អមួយដែលការចេញពិចិន ស្ដីរបស់មន្ត្រីបរដ្ឋឋានឲ្យបន្តពន្លកបៃតង ដោះស្អាតល្អបរិសុទ្ធនេះឲ្យទៅប្រជាពលរដ្ឋនិងសសានុស្សិសដាំដោយបង្កើតនៅភៀបបេតុងទូទាំងប្រទេសម្យ៉ាងវិញទៀតជាពិសេសក៏ជាការបង្ហាញការយកចិត្តទុកដាក់របស់ប្រជាពលរដ្ឋចំពូររៀបរដ្ឋបាលថ្មីគឺបានក compong ដឹកនាំប្រទេសកម្ពុជាឲ្យចាក់ឆ្ងាយពីភៀបប្រៃក្រជាទៅប្រទេសដែលមានចំនួនមច្ចុមកម្រិតខ្ពស់តាមរយៈកម្មវិធីអភិវឌ្ឍនានារបស់រៀបរដ្ឋបាលនីតិការទី7ក្នុងនោះរាប់បញ្ចូលការធ្វើពាណិជ្ជកម្មកាបូនផងដែរជាមួយ ថ្ងៃនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានព្រមមានចំពួកអ្នកបំផ្លាញប្រៃឈើជួយដូរប្រៃឈើសតប្រៃជាដើមត្រូវបញ្ឈប់ជាបន្ទាន់ដោយក្រសួងបរិស្ថាននិងមន្ត្រីជំនាញនិងអនុវត្តច្បាប់100%ដោយគ្មានការលើកលែងគ្រប់ជនណាទាំងអស់ដែលបានប្រព្រឹត្តបាត់ល្មើស